បានខ្ញុំបានសូមគោរពជំរាបសួរជាមួយប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មានតាមសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកព័ត៌មានមួយដែលមានចំណងជើងថាបាទអីយ៉ាខ្លាំងម៉េះភរិយានីក្រិនពពោះកូនទី3ទៀតហើយបាទថ្មីថ្មីនេះភរិយានីក្រិនបានបង្ហោះសាររួមជាមួយនឹងអារម្មណ៍រំភើបរីករាយថាត្រៀមខ្លួននឹងទទួលយកសមាជិកថ្មីបាទការបង្ហោះនេះបានធ្វើឲ្យមហាជនរីករាយនិងមានការភ្ញាក់ផ្អើលជាខ្លាំងដែលអ្នកខ្លះចំអន់លេងសើចតូចតែខ្លួនតែខ្លាំងក្រាន់បើនេះក្រិនបាទពេលនេះជីវិតគ្រួសាររបស់តារាកំ pl ែងតូចល្អិតនេះក្រិនកាន់តែមានសេចក្តីសុខនិងផ្អែមល្ហែមជាងមុនជារឿយៗគេតែងតែឃើញនីក្រិននិងភរិយាចេញទៅដើរលំហែនៅតាមតំបន់ទេសចរនានានៅក្នុងស្រុកអ្វីដែលគាត់សម្គាល់ថ្មីៗនេះភរិយានីក្រិនបានអាងថាត្រៀមខ្លួនទទួលយកសមាជិកថ្មីក្នុងនោះក៏មានអ្នកខ្លះបាទចំអន់ថាយកលឿនម្ល៉េះភរិយានីក្រិនប្រាប់ថាតួនមានឱកាសនឹងមានអ្នកមើលបាទយកឲ្យបាទមើលថែឲ្យបាទពេលនេះដែរភរិយានីក្រិនកំពុងពពុះកូនទី3បាទមានការបន្ថែមថាភរិយានីក្រិនទើបពពុះប្រមាណជា2ខែប៉ុណ្ណោះហើយសម្រាប់សុខភាពល្អជាធម្មតាដោយសារនេះជាកូនទី3ដូចនេះមិនថាកូនស្រីឬកូនប្រុសនីក្រិនក៏ដូចជាភរិយាស្រឡាញ់ទាំងអស់បាទក្រៅពីតារាកំ pl ែងនីក្រិនក៏មានហាងលក់គ្រឿងក្លែមដែលមានស្លាកយីហោថាជួបគ្នានៅហាងនីក្រិនបាទគួរបញ្ជាក់ដែរថាបើគិតទាំងកូនដែលនៅក្នុងផ្ទៃភរិយានីក្រិនពេលនេះនាយមានកូន4នាក់ហើយបាទដែលកូនទី1កំពុងរស់នៅជាមួយភរិយាមុនអ្វីដែលចាប់អារម្មណ៍កូនកូនទាំងអស់របស់នីក្រិនសុទ្ធតែមានមុខមាត់រូបរាងនិងកាយសម្បទាដូចជាមនុស្សធម្មតាបាទបាទត្រង់បាទតែបាទនីក្រិនបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនប្រិមិត្តទាំងអស់បាទហើយចុងក្រោយសូមជួយ Like Share និង Subscribe ម្នាក់មួយ